អរគុណអ្នកម៉ាក់ដែលបានស្រឡាញ់កូនជារៀងរាល់ថ្ងៃអរគុណដែលមើលថែកូនដូចក្រពេញកូនសូមជូនពរម៉ាក់ម៉ាក់គ្រប់រូបនៅទូទាំងសកលលោកនៅថ្ងៃទិវារំលឹកគុណអ្នកម្ដាយនេះសូមឲ្យម៉ាក់ម៉ាក់គ្រប់រូបមានសុខភាពល្អកម្លាំងមាំទាំសម្រាប់កាន់តែស្អាតជាពិសេសសូមព្រះអង្គជួយបង្រៀនដល់កូនគ្រប់គ្នាឲ្យចេះបង្ហាញសេចក្តីស្រឡាញ់និងការយកចិត្តទុកដាក់នេះដល់ម៉ាក់គ្រប់ពេលវេលាមិនមែនតែមួយថ្ងៃនេះឡើយអរគុណព្រះអង្គនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន